តើគុណដែលឪពុកម្ដាយបានធ្វើនឹងសំដៅទៅលើគុណអីខ្លះទៅអនុថែសុមរតនីឆ្លោយហន្តេធេរៈបពុតព្រះមហាថែដ៏មានសិរីសួស្តីធေါ်ថ្ងៃនេះញាតិញោមជាសាទុសប្បរោះឃើញថាដូចគុណម្ចាស់ទេចំបុណ្យត្មងហើយថ្ងៃហ្នឹងបុណ្យញោមណាធ្វើថ្ងៃហ្នឹងនឹងចំត្មងហើយអត់មានទៅទេឯណាវាជវេទេទេអំពីគុណម៉ែគុណឪភ្ជាប់ជាមួយនឹងតក្កណានុពទានដាពុស្ដាហ្នឹងហើយគាត់តែចេញសំណួរសួរមកហ្នឹងឲ្យជជីកវែកញែកពាក់ព័ន្ធជាមួយនឹងគុណដែលកូនចៅប្រុសស្រីមិនថារស់នៅស្រុកចិត្តស្រុកឆ្ងាយឆ្លងបលាយឆ្លងអូឆ្លងស្ទឹងឆ្លងទ្វីបអីទេថ្ងៃនេះមកប្រជុំគ្នាថ្ងៃហ្នឹងរៀបចំកម្មវិធីបុណ្យនេះឲ្យកើតឡើងតក្កណានុពទានដាពុស្ដាឥឡូវតើលោកឪពុកអ្នកម្ដាយមិនថាលោកឪពុកទេមិនថាអ្នកម្ដាយទេដែលគាត់បាក់បែកចែកឋានទៅកាន់លោកខាងមុខក៏ពិតមែនប៉ុន្តែគាត់បានបន្សល់ទុកនូវគុណគឺសេចក្តីល្អកាលពីពពេចំពោះកូនចៅប្រុសស្រីបុត្រធីតាប្រសាបង្កើតទាំងអស់បានដល់គុណ3យ៉ាងគុណនោះគឺទី1គេឲ្យឈ្មោះថាជាតិគុណគុណទី2ឲ្យឈ្មោះថាអធិគុណនិងគុណទី3លោកឲ្យឈ្មោះថាឧបរការគុណមានប្រមាណ3យ៉ាងសង្ខេបខ្លីមកប៉ុណ្ណឹងហើយបើថាមិនទាន់អស់ចងល់ទេសួរទៀតឆ្លើយទៀតសូមរតនានិមន្តជ្រាបសាធុលោកឪពុកអ្នកម្ដាយដែលគាត់មានគុណមកលើកូនចៅឈ្មោះថាឧបការីបុគ្គលដែលអាចហៅថាបុព្វការីបុគ្គលទៅបានមកអំពីគាត់មានគុណហើយគុណនោះអនុថែបានបញ្ជាក់ថាមាន3បញ្ជាក់ថាមាន3ទី1ហៅថាជាតិគុណទី2វិសេសគុណទី3ឧបការគុណចឹងញាតិញោមដែលត្រូវជាលោកឪពុកអ្នកម្ដាយគ្រប់គ្នាទាំងអស់ហើយញោមញោមសត្វតែត្រូវជាម្ដាយគេត្រូវជាឪពុកគេញោមណាអត់មានញោមណាមួយមិនទាន់ជាម្ដាយមិនទាន់ជាឪពុកទេនៅតែមហាថែនឹងអនុថែទេអញ្ចឹងញោមដឹងថាញោមគ្រប់រូបទាំងអស់មានគុណ3យ៉ាងជាតិគុណវិសេសគុណនិងឧបការគុណខ្ញុំកាលណាស្ដាប់បានប៉ុន្តែគុណដែលអនុថែបានឆ្លោយមកនេះសុទ្ធតែជាភាសាបាលីសុទ្ធអើភាសាបាលីញោមតាតានៅខាងក្រោយខាងឆ្វេងខាងស្ដាំដៃនេះចេះស្ដាប់បានប៉ុន្តែញោមម្ចាស់បុណ្យប្រហែលជាស្ដាប់មិនទាន់បានទេគាត់អាត្មាថាប៉ុណ្ណឹងញោមកវីប្រកេះហើយទៅមហួយឲ្យគុណអើយស្ដាប់ឮប៉ុន្តែមិនដឹងយថាម៉េចហើយខ្ញុំកណាឯនេះស្ដាប់បានខ្លះមិនបានខ្លះអើយចេះតែឆ្ងល់ហើយត្រូវអនុថែបើកដៃថាបើឆ្ងល់ទៀតសួរទៀតឆ្លើយទៀតឥឡូវឆ្ងល់ទៀតមែនឆ្ងល់ត្រង់ថាគុណទាំង3ហ្នឹងគឺគុណទី1ហៅថាជាតិគុណតែមើលជាតិគុណហ្នឹងស្អីគេទៅអនុថែសុមរតនីឆ្លើយបន្តេធេរៈបពុតព្រះមហាថែធေါ်ថ្ងៃនេះអត់មានតាតាសត្យយាយតាតាមានមួយដែរណាមើលឃើញកបាំងមហាថែមើលក្រោយខាងមុខនេះសិតតយយយអញ្ចឹងធរស្ដាប់ដោយច្រើនច្រើនតយយយតាតាចេះហើយច្រើនតរាប់ចោលចេះហើយមែនទេណាពុសិតធ្លាប់បួសធ្លាប់រៀនធ្លាប់ដើរបិណ្ឌបាតដោយតែអាត្មាអញ្ចឹងអាត្មាផ្លូវនេះបិណ្ឌឆ្អែតផ្លូវហ្នឹងអាត្មាបិណ្ឌមិនមែនតិចឆ្នាំទេតែមិនឈប់2012នេះទេផ្លូវហ្នឹងនោះឥឡូវដឹកគុណម្ចាស់ឆ្ងល់ទៀតហើយថាជាតិគុណនឹងស្អីគេជាតិគុណនឹងជាតិគុណនឹងភោសាធវៈអស់លោកអ្នកជាសាទុសប្បរោះទាំងឡាយដែលយើងគេគ្រប់គ្នាមានកំណើតកើតជានៅលើទឹកដីនៃដែនសវណ្ណភូមិកម្ពុជាយើងនឹងឋានណាគេណែឲ្យផ្ដល់នៅកំណើតថាម៉ែថាឪនឹងហើយណែឲ្យកំណើតជាតិនឹងប្រែថាកើតប្រែថាផ្ដល់ឲ្យនៅកំណើតជាតិគុណនឹងអញ្ចឹងគុណគឺសេចក្តីល្អនឹងឲ្យនៅកំណើតនឹងអានេះវាជាសេចក្តីល្អមួយរបស់មាតាបិតាហើយដែលឲ្យយើងគេគ្រប់គ្នាមានកំណើតដឹងខុសដឹងត្រូវដឹងអាក្រក់ដឹងល្អដឹងសដឹងខ្មៅចេះស្ដាប់ធម៌ទេសនាចេះគោរពចេះវន្តាចេះគារវៈសពគ្រប់បែបយ៉ាងនឹង
ដែលដឹងមករហូតដល់ថ្ងៃហ្នឹងឬក៏អ្វីអ្វីដែលយើងមានក្នុងថ្ងៃហ្នឹងអ្នកខ្លះគាត់មោទនភាពថាបានស្វាមីល្អចេះស្រឡាញ់ចេះមានសុភមង្គលរស់នៅជាសុខអីចឹងទៅអ្នកខ្លះគាត់មោទនភាពថាមានទ្រព្យសម្បត្តិច្រើនរស់នៅជាសុខចុះចំណោមគេក្នុងសង្គមអីចឹងទៅដើរហើរក្នុងពិភពលោកអីមិនខ្មាស់គេទេថាពីណាណាឲ្យថាម៉ែថាឪនឹងឲ្យអ្នកឲ្យពីខាងដើមនោះបើសិនជាគ្មានម៉ែគ្មានឪឲ្យនៅកំណើតនឹងទេក៏គ្មានយើងក្នុងថ្ងៃនេះដែរអត់មានបានមកអង្គុយស្ដាប់ធម៌ថ្ងៃហ្នឹងទេអញ្ចឹងហើយបានជាម្ចាស់ដើមទានប្រធានដើមបុណ្យទៅនៅដល់ណាក៏ដោយថានៅនឹកឃើញសេចក្តីល្អរបស់ម៉ែរបស់ឪហ្នឹងហើយនឹកឃើញរហូតណាទៅនៅដល់ណាក៏ដោយញាតិញោមជួនកាលគ្រាន់តែឃើញស្លឹកមលូឃើញស្លារបស់យាយយាយហ្នឹងក៏សំណោះដល់ម៉ែក៏សំណោះដល់ឪដែរពេលខ្លះណាអញ្ចឹងទៅបានថាទោះបីនៅដល់ណាក៏ដោយលះបង់ពេលវេលាលះបង់ទ្រព្យសម្បត្តិថ្ងៃហ្នឹងមកជួបជុំគ្នាធ្វើបុណ្យតក្កណានុប្បទានដាពុស្ដាហ្នឹងឲ្យកើតដោយសារមេត្តាបីតាបានឲ្យនៅកំណើតអញ្ចឹងហើយពាក្យចាស់គេថាម៉េចគេថាកុំភ្លេចជាតិកំណើតកុំភ្លេចកំណើតខ្លួនមិនមែនភ្លេចអីទេភ្លេចកំណើតហ្នឹងមានន័យថាទី1កំណើតហ្នឹងកើតដោយសារបុណ្យណាបើយើងមិនមានបុណ្យជួយត្រោតត្រង់ទេមិនបានមកកើតជាមនុស្សនេះទេណាញោមអាហ្នឹងទី1ទី2ថាកុំឲ្យភ្លេចកំណើតហ្នឹងភ្លេចអីមិនថាម៉ែថាឪហ្នឹងណឲ្យនៅកំណើតអញ្ចឹងហើយកុំភ្លេចនៅកំណើតនំង្កាលពីដើមឡើយដូចតែគេដូចតែឯងដូចតែក្មេងឥឡូវហ្នឹងដែរហ្នឹងប៉ុន្តែពេលសិក្សារៀនសូត្រទៅចេះដឹងទៅបានចេះស្លៀកពាក់មានទ្រព្យសម្បត្តិរស់នៅសំរុំមានសុភមង្គលអញ្ចឹងទៅង្កាលពីតូចក្រូចឆ្មាមកថាវាយ៉ាងម៉េចមិនខុសក្មេងឥឡូវដែរទេង្កាលនោះម៉ែនិងឪនឹងដាក់ចុងផ្ដើមចិញ្ចឹមបីបាច់ថែរសាហូហែមកអញ្ចឹងទៅអណ្ដឹងហើយបើទោះបីជាគាត់ស្លាប់ទៅហើយក៏ដោយគាត់បានបន្សល់គុណដ៏ល្អហ្នឹងទៅដល់ណាក៏នឹកឃើញតែមហាថែហើយមហាថែថាមិនធ្លាប់ធ្វើម៉ែគេមិនធ្លាប់ធ្វើឪគេបែបចណែនយាយយាយទៅដឹងអីយាយយាយបានធ្វើម៉ែគេម្នាក់បែបកូន5កូន6ឯដែរមែនទេញោមអើយស្ដាប់ធំដឹងអាម៉េចទេថ្ងៃនេះអត់មានអាញឹមអញ៉ែមិនតិចបែបក្តៅមកទៅអើយមហាថែបើមែនតែនទៅមហាថែមិនត្រឹមធ្វើតែម៉ែគេទេធ្វើម៉ែផងធ្វើឪផងព្រោះរាល់ថ្ងៃពេលខ្លះទៅស្លោឲ្យកូនសិស្សញ៉ាំព្រោះកូនសិស្សណាក់នៅជាមួយលោកនៅជាមួយនឹងមិនមើលញាតិញោមកូនចៅណាក់រស់នៅជាមួយខ្វះខាតអត់ឃ្លានគ្មានស៊ីថាអាម៉េចមកពីព្រះមហាថែជាមេកុដនឹងរៀបចំចាត់ចែងធ្វើយ៉ាងណាឲ្យពួកគាត់មានរបស់ប្រើប្រាស់ណាគ្រប់គ្រាន់ហូបចុកគ្រប់គ្រាន់និស្សិតមកស្នាក់នៅជាមួយផងទៅសាមណៈសិស្សសាមណៈនិស្សិតមកស្នាក់នៅជាមួយផងទៅអញ្ចឹងហើយខ្វះខាតអាម៉េចស៊ីចុកទឹកភ្លើងអីអាម៉េចអាម៉ាថាមហាថែនឹងដើរតួនាទីទាំងអស់អញ្ចឹងទៅបានថាធ្វើម៉ែគេផងធ្វើឪគេផងប៉ុន្តែមិនធ្លាប់ឆ្លងកាត់អាការដែលមានផ្ទាល់ខ្លួនតែមកប៉ុណ្ណឹងឯងអញ្ចឹងចម្លើយឆ្លើយដោយគ្លីប៉ណេះប្រគិនព្រះមហាថេរនិមន្តជ្រាបសាធុសាធុជ្រាបហើយជាតិគុណប្រែថាផ្ដល់កំណើតគុណនៃការផ្ដល់កំណើតនេះបានជាលោកឲ្យឈ្មោះថាគុណពីព្រោះថាជាសេចក្តីល្អដែលម៉ែផ្ដល់ឲ្យយើងដែលឪពុកផ្ដល់ឲ្យយើងហើយគុណនេះញោមកុំទៅរកពីបុគ្គលរតីហោមបានទេញោមអ្នកណាក៏ដោយគេស្រឡាញ់យើងយ៉ាងណាក៏ដោយគេប៉ែតតីជាមួយយើងយ៉ាងណាក៏ដោយគុណនេះឥតមាននរណាម្នាក់ឲ្យយើងបានទេជាតិគុណគឺការបង្កើតគឺការផ្ដល់ឲ្យនៅរូបកាយហើយញោមសាកពិចារណាគិតបន្តិចមើលមានដែលទៅរាប់អានគេហើយគេឲ្យដៃមកចំហៀងអីមានទេញោមអត់មានទេឲ្យក្បាលមួយអត់ទេគឺអត់ទេអញ្ចឹងមានន័យថាជាតិគុណឬក៏ធាតុគុណនេះជាគុណដែលឪពុកម្ដាយឲ្យយើងសង្គ្រោះដោយធាតុទាំង4ដីទឹកភ្លើងនិងខ្យល់ដី21ទឹក12ភ្លើង4ខ្យល់6យ៉ាងណា22អ21បូកនឹង12 33 33បូកនឹង10ត្រូវជា43យ៉ាងរបស់43យ៉ាងនេះគឺម៉ែឪជាអ្នកផ្ដល់ឲ្យយើងចឹងបានហៅថាធាតុគុណ
ហើយគុណទាំងឡាយ3យ៉ាងនេះជាគុណដែលកើតមុនគេបងអស់ឥឡូវនេះខ្ញុំបកករណាបានស្ដាប់យល់ជ្រាបហើយអនុថាតាក់តងទៅលើគុណទាំងឡាយ3យ៉ាងតាក់តងទៅលើធាតុគុណហើយចង់ដឹងអនុថាឆ្លោយអំពីតាក់តងទៅលើហៅថាវិសេសគុណតើពាក្យថាវិសេសប្រែថាគុណផ្លៃគុណចម្លែកខុសពីគេខុសពីឯងហ្នឹងតើវិសេសគុណហ្នឹងគឺសំដៅទៅលើគុណយ៉ាងម៉េចហើយសង្គ្រោះទៅលើធម៌អីដែរអនុថាសុមរតនាឆ្លោយតាសាវចនាងអហង្គសត្វាមហាធេរៈបពុតព្រះមហាថេរដ៏ចម្រើនវិសេសគុណប្រែមកថាគុណវិសេសគុណវិសេសវិសេសហ្នឹងមានន័យថាវិសេសសម្រាប់តែកូនចៅប្រុសស្រីនឹងទេបើយកទៅប្រៀបធៀបជាមួយនឹងកូនគេម៉ែគេម៉ែគេកូនគេមានពិសេសរបស់គេដែរដល់យើងម៉ែយើងឪយើងកូនយើងហ្នឹងក៏ពិសេសរបស់យើងដែរពិសេសហ្នឹងអាម៉េចពិសេសហ្នឹងត្រង់ថាមិនទុកកូនឲ្យនៅល្ងឹតល្ងងអវិជ្ជាទេឲ្យកូននឹងបានទៅសិក្សារៀនសូត្ររៀបចំខ្ញុំផ្ដើមឲ្យកូននឹងបានរៀនសូត្រពេលខ្លះឬទាំងសាលានឹងទៅទៀតសាលានេះមិនល្អមឲ្យកូនរៀនទេតើតែសាលាណាល្អបងឲ្យថ្លៃអានឹងបានឲ្យកូនរៀនណាទឹកចិត្តម៉ែឪដល់ថ្នាក់នឹងឯងញាតិញោមជាសាទៅសប្បុរសណាចិញ្ចឹមបីបាច់ថែរសាមិនល្មមទេឲ្យកូនបានសិក្សារៀនសូត្រហាមប្រាមមិនឲ្យកូននឹងធ្វើនៅបាបកម្មសពគ្រប់បែបយ៉ាងទាំងអស់និយាយព្រឹកនិយាយល្ងាចនិយាយយប់ហាមហើយហាមទៀតមិនឲ្យកូនធ្វើនៅសេចក្តីអាក្រក់សពគ្រប់បែបយ៉ាងទេនឹងចំណុចទី1ទី2បញ្ជូនឲ្យទៅរៀនហ្នឹងហើយហើយទី3ហ្នឹងគឺថារៀបចំកូននឹងឲ្យមានគូសកស្វាមីភរិយាញាតិញោមជាសាទស័ព្ទបរោះយើងមើលណាម៉មម៉មយើងនឹងកំរណាស់ណាអ្នកដតីដែលយើងតនឹកឃើញរៀបចំគេឲ្យមានគូសកស្វាមីយូយូបែបមានមួយទេអាណិតគេអញ្ចឹងទៅយកគេមកធ្វើកូនធោះអញ្ចឹងទៅអញ្ចឹមទៅណារៀបចំឲ្យគេមានគូសកស្វាមីភរិយាអញ្ចឹងទៅហើយបើដោយឡែកសម្រាប់កូនប្រុសស្រីខ្លួនឯងវិញមិនដែលទុកឲ្យនៅទំនេរទេណាតែងតែរៀបចំឲ្យមានគូសកស្វាមីភរិយានេះចំណុចទី3ចំណុចទី4តែងតែចាត់ចែងបែងចែកនៅទ្រព្យសម្បត្តិណាទៅតាមកាលទាំងឡាយ2យ៉ាងលោកឲ្យឈ្មោះថានិច្ចសម័យ1កាលសម័យ1និច្ចសម័យនឹងសម័យឲ្យរួយរួយញឹកញឹកញយញយដូចជាឲ្យទៅធ្វើបុណ្យដូចជាឲ្យទៅរៀនដូចជាឲ្យទៅទិញរបស់របរអ្វីហូបចុកឬក៏បានចូលបុណ្យចូលស្ដាប់ពធទេសនាអញ្ចឹងជាដើមអាហ្នឹងលោកឲ្យឈ្មោះថានិច្ចសម័យរួយរួយញឹកញឹកញយញយដល់ពេលកាលសម័យមានន័យថាសម័យដែលឲ្យទៅតាមកាលបានដល់កាលយ៉ាងម៉េចថាកាលនោះគឺនៅពេលដែលរៀបចំកូនចៅប្រុសស្រីឲ្យមានសគូសកស្វាមីភរិយាហើយតែងតែចាត់ចែងបែងចែកនៅទ្រព្យសម្បត្តិណាឲ្យដល់កូនតិចក្តីច្រើនក្តីគ្រប់រូបកូនទាំងអស់ត្រូវតែទទួលបាននៅមរតកហ្នឹងណាត្រូវតែទទួលបាននៅមរតកគ្រប់គ្នាទាំងអស់មិនថាកូនច្បងមិនថាកូនប្អូនទេតែងតែទទួលបាននៅមរតកនឹងហើយសង្គ្រោះចូលនៅក្នុងធម៌ពិសេសទាំងឡាយ5យ៉ាងដូចដែលអង្គខ្ញុំបុគ្គណារៀបរាប់ហោហែមកនឹងហើយបានជាលោកឲ្យឈ្មោះថាគុណវិសេសគុណល្អឬក៏ប្រកបដោយធម៌ទាំងឡាយ4យ៉ាងទៀតគឺមានមេត្តាធម៌ករុណាធម៌មុទិតាធម៌និងឧបេក្ខាធម៌ធម៌ទាំងឡាយ4យ៉ាងហ្នឹងម៉ែណាក៏ដូចម៉ែណាឪណាក៏ដូចឪណាដែរឲ្យដល់កូនប្រុសស្រីគ្រប់គ្នាទាំងអស់អញ្ចឹងហើយបានជាអ្នកប្រាជ្ញមានព្រះសម្មាសម្ពុទ្ធជាដើមលោកសំដែងទុកមកលោកសរសើរណាសំដែងទុកមកហ្នឹងគឺថាយើងមែនតែនទៅកូនចៅប្រុសស្រីសិក្សារៀនសូត្រពីហូពីហែមកយើងដែលទៅបានដឹងមកពីណាដែលទៅដឹងថាម៉ែហ្នឹងមានមេត្តាធម៌ករុណាធម៌មុទិតាធម៌ឧបេក្ខាធម៌ព្រហ្មវិហារធម៌ហ្នឹងមកពីណាថាមិនដឹងទេតើតែស្ដាប់ធម៌ទេសនាតើតែធ្លាប់សិក្សាព្រះអវាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅបានយើងដឹងថាអូ
ตามปุตตะไม้จำไอ้เจ้าไม้ทลอบหามไอ้เอาทุบบาปกวาดเรียบจำจัดใจแต่ตามปูปองวังตะโกนละไปจูนไอ้ตะเรียนนะไอ้เมียนตรอบสมบัติเมื่อควาลควายครบยางหยันโยมเจสาตุสับบาระตรังนังหายบานเชียประสมาสามปุตโลกดักชมุเอาเมียดาใบดามวยท้าวิเศษสกุลน่ะเมียนกุลมวยนั่งคือวิเศษสกุลไอ้จังเสกได้เรียบรอบบริยายตรวจตรวจตรายคลายได้สังขัยมาปนเลยประเกมพระมหาไทยนิมนต์บานจีสาธุสาธุสาธุเจริญหาย